ខ្ញុំមកខ្ញុំថាខ្ញុំឈប់ volunteer ខ្ញុំអត់ volunteer ទៀតទេឆ្នាំ2026ហ្នឹងខ្ញុំកាត់បន្ថយប៉ុន្តែមានណានៅពេលដែលខ្ញុំឃើញ volunteer ខ្ញុំចេះតែមកទៀតដោយសារតែមក volunteer ហ្នឹងខ្ញុំចេះតែបានអីថ្មីថ្មីដល់ពេលចឹងទៅខ្ញុំចេះតែមានអារម្មណ៍ថាខ្ញុំចង់ទៅទៀតហ្មង បងមកដល់ហាត់ប្រាណទាំងព្រឹកហ្មង។ អូមកដល់បងធ្វើបាបខ្ញុំហ្មងខ្ញុំហាត់ប្រាណទាំងព្រឹកហ្មងនេះតែពេលមកដល់ហ្នឹងគឺយើងត្រូវយកកាតយកអីចឹងទៅតែចៃដន្យទៀតហ្នឹងមក volunteer ជួបអ្នកស្គាល់គ្នាមើលអឺហើយឥឡូវនេះគេត្រូវសមអើយ MC ឥឡូវនេះគេត្រូវសម MC ហើយខ្ញុំអង្គុយសម MC គេដែរនេះខៃឡូលើក្រោយអីចឹងទៅធ្វើ MC ម្ដងអីចឹងណានិយាយទៅនៅកន្លែង volunteer គឺរៀនបានច្រើនមែនយើងនិយាយទៅយើងធ្វើគឺធ្វើអត់ដូចជំនាញរបស់យើងហ្មងយើងធ្វើខុសពីជំនាញរបស់យើងដែលយើងចង់ធ្វើផ្សេងទៀតទៅឧទាហរណ៍ដូចខ្ញុំមិនធ្វើ media ប៉ុន្តែឥឡូវគឺខ្ញុំមកធ្វើ media ហ្មងដោយសារខ្ញុំចង់ដឹងអាហ្នឹងដល់ពេលខ្លះទៅខ្ញុំទៅធ្វើជា register ឬក៏អីផ្សេងផ្សេងទៀតនិយាយទៅគឺអាចរៀនបានច្រើនខ្លាំងមែនទែននៅពេលដែលយើងទៅធ្វើ volunteer ហ្នឹងនិយាយទៅរៀនខុសពីជំនាញបើនិយាយទៅបើថាទៅធ្វើ volunteer ដូចយើងទៅរៀនអីថ្មីមួយទៀតជំនាញថ្មីមួយទៀតចឹងក៏ប៉ុន្តែជំនាញហ្នឹងវារយៈពេលខ្លីអាចថាមួយថ្ងៃពីរថ្ងៃនៃការធ្វើ volunteer របស់យើងទៅ Yeah, learn something new ហ្មងនៅទាំងអស់គ្នាអត់ដែលស្គាល់គ្នាក៏អាចស្គាល់គ្នាបានដែរនិយាយទៅបើថាអ្នក introvert អីសាកល្បងចូល volunteer ទៅអាចនឹងក្លាយទៅជាមនុស្សដែលចេះនិយាយច្រើនជាងមុនហ្មងហើយបើថាយើងថ្មីទៅមកពេញហ្មងឆ្នាំទី1ទី2អីអាចទៅ volunteer បានហើយបន្ទាប់មកចាំយើងទៅរកការងារធ្វើក៏បានដែរនិយាយទៅសាក explore ទៅលើ volunteer ហ្នឹងសិនអត់ចេះនិយាយស្ដីរហូតក្លាយទៅជាមនុស្សនិយាយស្ដីអខ្លាចគេរហូតដល់លេងខ្លាចគេប៉ុន្តែក៏នៅខ្លាចខ្លះខ្លះដែរអញ្ចឹងអាហ្នឹងដោយសារយើង volunteer ក៏ច្រើនទៅខ្ញុំគិតថាយូរៗទៅយើងលែងសូវខ្លាចគេហ្មងដោយសារតែពេលខ្លះយើងត្រូវបំពេញកាតព្វកិច្ចរបស់យើងអញ្ចឹងយើងត្រូវតែធ្វើអាហ្នឹងក្លាហានពុះពីអាហ្នឹងហ្មងដើម្បីធ្វើអាហ្នឹងចូលដូចនេះអីរៀនថតកាមេរ៉ាអីនេះពួកខ្ញុំអត់ចេះទេប៉ុន្តែដល់ពេលយើងទៅដល់ពួកយើងបរៀនគ្នាទៅអាហ្នឹងជាចំណេះដឹងមួយដែរហើយបើខ្ញុំហ្មងខ្ញុំចង់បរិផ្នែក media អញ្ចឹងហើយខ្ញុំក៏ទៅជ្រើសធ្វើខាង media ហ្នឹងទៅដោយសារតែពេលខ្លះក៏យើងនៅខ្លាចដែរយកហ៊ានថតយើងអត់ចេះថតអីចឹងអញ្ចឹងក៏អាច learn ពីអាហ្នឹងបានដែរហើយពេលខ្លះហ៊ានទៅថតគេណោះត្រូវតែទៅថតឲ្យបានមូលហេតុនោះគឺខ្ញុំខ្លាចកាមេរ៉ាខ្ញុំខ្លាចអីគឺខ្ញុំទៅធ្វើអាហ្នឹងតែឥឡូវក៏នៅខ្លាចដែរគាត់ថានៅខ្លាចតិចតួចនៅពេលដែលយើងធ្វើអាហ្នឹងយូរយូរទៅយើងនឹងស៊ាំវាយូរយូរទៅវានឹងក្លាយទៅជារឿងធម្មតាហ្មងប៉ុន្តែនៅរឿងមួយទៀតគឺខ្ញុំអត់បានធ្វើនោះគឺខ្ញុំចង់ធ្វើ MC ប៉ុន្តែខ្ញុំអត់ទាន់បានធ្វើ MC ទេនៅពេលដែលអ្នកទាំងអស់មើលដល់វីដេអូនេះខ្ញុំចង់ធ្វើ MC មែនប៉ុន្តែមានអី recommend ថាធ្វើ MC នេះត្រូវធ្វើអីគេខ្លះត្រៀមអីគេខ្លះតមនុស្សដែលមានអត្តចរិតមិនអីមិនបានអាចធ្វើ MC បានណាព្រោះពេលខ្លះធ្លាប់ឮថាតស្អាតអីធ្វើ MC ទៅបានវាតាក់ទាញ។